អូខេសួស្ដីអ្នកខ្ញុំយើងមកកាន់វីដេអូថ្មីមួយទៀតតាក់ទងមួយនឹងការដោះស្រាយសមីការឌី ფერেন ស셜ក្នុង TD2 ឬក៏ Mering T2 ordinary differential equation ណាណាអញ្ចឹងនៅក្នុងសំណួរលេខ17នេះខ្ញុំបានកែក្នុងក្នុងថ្នាក់ឲ្យខ្លះហើយតែយើងមកបន្ថែមឬក៏អាចថាកែឲ្យស៊ីចម្រូវជាងនៅក្នុងថ្នាក់ហ្នឹងឯងអញ្ចឹងតម្រងរបស់យើងនៅត្រង់កន្លែងនេះយើងត្រូវប្រើជាមួយឬក៏មិនត្រូវឯងការប៉ះ យើងគ្រាន់តែ apply ឬក៏រៀនគណនាណាអញ្ចឹងយើងប្រើតាមទម្រងទី2នៅក្នុង differential operator របស់យើងដែល d របស់យើងតំណាងឲ្យ differential operator របស់យើងហ្នឹងហើយហើយនៅក្នុងនេះទម្រងរបស់អ្នកខ្ញុំនេះគឺអ្វីដែលគេយកមកធ្វើហ្នឹងគឺអ្នកខ្ញុំមើលអាពហុធានេះអញ្ចឹងបើមានទម្រងទី1និងទម្រងទី2ទម្រងទី1នេះយើងយកអា d ដក α y កនេះគុណជាមួយនឹងពហុធាដករេនេះ តែកូនជាមួយនឹង α អីចឹងទៅគឺធ្វើឲ្យវាស្មើ0ហើយតម្រងទី2គឺតម្រងបែបនេះដែលតម្រងរបស់យើងគឺមានតកតងមួយនឹងកោសឬកោស៊ីនអូខេអញ្ចឹងយើងឃើញថានៅត្រង់កន្លែងនេះឥឡូវយើងចាប់ផ្ដើមសន្នូទី1ទៅយើងនឹងអាចឆាប់មើលឃើញហើយនឹងអាចយល់អូខេឥឡូវសមីការរបស់យើងគេឲ្យមកប៉ណ្ណេះអូខេអញ្ចឹងអ្នកនរនេះឃើញថាសមីការរបស់យើងនេះគឺជាសមីការ non homogeneous ណែ mention ឯងអញ្ចឹងដោយសារតែ homosain ស្មើជាមួយនឹងអនាគមណារមួយបតាពីវាអញ្ចឹងណាអញ្ចឹងណាន homosain អញ្ចឹងដំណោះស្រាយរបស់យើងយើងត្រូវរកចំឡាយ homosain បូកជាមួយនឹងចំឡាយ particular អញ្ចឹងចំឡាយ particular យើងពឹងផ្អែកជាមួយនឹង d operator នេះដើម្បីយកមកករណីអញ្ចឹងនៅត្រង់កន្លែងនេះយើងអាចផ្លាស់ប្តូរវាទៅជា operator សັ້ນអញ្ចឹង โอเคត្រង់កន្លែងនេះ y ដបព្រមយើងអាចជំនួសឲ្យ differential operator របស់យើង operator differential operator មានថាអឺប្រហែលវិធីដែលយើងកំណាសម្រាប់ឬក៏អាចជំនួសនៅក្នុង y ដបព្រមនេះអញ្ចឹង derivative ទី2យើងបាន differential operator ដឺក្រេទី2ដែរអញ្ចឹងដឺក្រេទី1ធម្មតាដេ1ហើយអានេះអត់មានជឹងយើងដាក់1ធម្មតាហានអញ្ចឹងណាអញ្ចឹងស្មាអានេះជិញមកអនធម្មតាទេ ឥឡូវយើងពិនិត្យមើលនៅត្រង់កន្លែងនេះអ្វីដែលអ្នកឃើញពិនិត្យនេះគឺមើលនៅត្រង់កន្លែង A 2t ^ -t នេះយើងឃើញថាវាគឺជាទំហំមួយតែវាមានលក្ខណៈដូចជាមួយនឹងទម្រង់ទី1មានថាយើងមានពហុធាលំដាប់ degree t ^ -1 គុណជាមួយអ៊ឺ^ αt អញ្ចឹងយើងចង់គុណតាមជាមួយនឹង differential operator របស់យើងនេះកន្លែងនេះទម្រង់ d - α ^ k ហ្នឹងគុណចូលទៅខាងក្នុងហ្នឹងតើ ព្រោះអាហ្នឹងគឺស្មើ0អញ្ចឹងយើងសង្កេតឃើញតាតាករបស់យើងស្មើប៉ុន្មានហើយយើងត្រូវរកតាអាល់ហ្វារបស់យើងស្មើប៉ុន្មានដើម្បីយើងអាចជំនួសបានអញ្ចឹងនៅត្រង់កន្លែងនេះយើងមាន T នេះគុណចូល T អឺស្វ័យគុណដក T អញ្ចឹងណាបតែយើងឃើញពុធធាសិនពុធធារបស់យើងនៅត្រង់កន្លែងនេះគឺលំដាប់ដេក្រេយ៉ាងតិច1អញ្ចឹងយើងមានអឺបូកបន្តគ្នាទៅយើងឃើញតាករបស់យើងគឺស្មើ2 តើ கிர េទីមួយយើងរាប់តួវិញទៅណាហ្នឹងហើយចំណាំយើងរាប់តួពីរតួយេះតើមានថាដើម្បីបានតើ கிர េទីទី1យើងមានពីរតួ b0 បូកជាមួយ b1t អញ្ចឹងករបស់យើងគឺស្មើ2សម្រាប់ α របស់យើងវិញគឺមើលត្រង់កន្លែងអឺស្វ័យគុណនេះអញ្ចឹងអឺស្វ័យគុណ -t មានន័យថា α របស់យើងគឺស្មើ -1 អញ្ចឹងយើងអាចទៀងយក d កន្លែងនេះ d ដកជាមួយ α ស្វ័យគុណ k អញ្ចឹង d - α អញ្ចឹង α របស់យើង -1 វាតែជា +1 x គុណមួយយើងគឺ2ហើយ d បូកក៉ារេនេះគឺធម្មតាដែរគុណបន្ថែមណាអញ្ចឹងយើងគុណខាងឆ្វេងស្មើប៉ុណ្ណាខាងស្ដាំខាងសណាមមួយយើងគុណស្មើប៉ុណ្្នឹងដែរអញ្ចឹងគុណគ្រប់អង្គទាំងពីរទាំងអស់ដើម្បីយើងអាចសមរੂបវាបានអូខេអញ្ចឹងត្រង់កន្លែងនេះអ្នកនរគ្នាឃើញថាបើសិនជាយើងគុណជាមួយនឹង d + 1ក៉ារេគុណជាមួយនឹង 2t - 1នេះ វិញទៅហើយមកកន្សោមហ្នឹងគឺស្មើ0អញ្ចឹងបើស្មើ0មកដុំខាងឆ្វេងនេះคล้ายទៅជាសមីការ homosan ជំនួយអញ្ចឹងយើងអាចកនេះយើងដាក់យើងគណនេះខាងឆ្វេងនេះសិនមកអញ្ចឹងឃើញថា d² + d + 1o² អាខាងនេះក៏คล้ายទៅជា d + 1o² ដែរអញ្ចឹងយើងដាក់ស្តីគុណរួមទាំងអស់ទៅគឺស្វ័យគុណ4 តែត្រង់ហ្នឹងគឺស្មើ0អាកឡាញត្រង់កឡាញ d ក ሬ + 1អូក ሬ គុណជាមួយនឹង2 t អស្វ័យគុណដក1នេះខ្ញុំនឹងមកខាននៅខាងក្រៅតើហេតុអីបានវាស្មើ0ហ្នឹងណាយើងនឹងគេណីនៅខាងក្រៅបើមិននិយាយយើងរอទៅទៅគឺអានឹងចេញមកស្មើ0តែម្ដងត្រង់កឡាញនេះដែរយើងអាចទៀងគ្នីរอអា d + 1នេះបានអញ្ចឹងយើងគេណីទៅគឺស្មើ1អញ្ចឹងចំឡាយរបស់យើងនៅពេលដែលយើងសរសេរយើងសរសេរមើលតម្រងបែបនេះអញ្ចឹងចំឡាយរបស់យើងគឺវា ជាចំឡាយរបស់ homozygous ផងបូកជាមួយនឹងចំឡាយ particular solution ជាមួយគ្នាតែម្ដងអញ្ចឹងយើងអាចសរសេរវាទៅជា e ^ -1 នេះចេញមកពីកន្លែងនេះអញ្ចឹង a d ស្មើ -1 នឹងយើងយក e ^- t នឹងយក -1 នឹងគុណជាមួយនឹងកញ្ញា t របស់យើងតែម្ដងហើយស្វ័យគុណកន្លែងនេះគឺស្វ័យគុណ4គឺតំណាងឲ្យខាដូច្នេះពហុធារបស់យើងគឺ degree យ៉ាងតិចតូចជាង4 អញ្ច uh, no ឹងយើងអាចទិសវាទៅបានជាពហុធាលំដាប់ដេកណាអញ្ចឹងយើងបាន a0 + a1 + a 2t² បូកជាមួយនឹង a3 t³ អូខេអញ្ចឹងទូទៅយើងគឺអស់ហើយប៉ុណ្ណឹងឯងអញ្ចឹងអ្នកនរអង្គអាចញែករ៉ូ particular solution ឬក៏ homogeneous ដោយខ្លួនឯងបានអញ្ចឹងនៅក្នុងនេះអឺចម្លើយ homogeneous របស់យើងអ្នកនរអាចគ្នាបានអញ្ចឹង ទីអញ្ញាណនេះដាក់វាស្មើ0មកយើងឲ្យគ្នានីរកចំឡាយហុកម៉ូសែនបានហើយអញ្ចឹងចំឡាយហុកម៉ូសែនរបស់យើងគឺស្មើជាមួយប៉ុណ្ណេះអឺស្វ័យគុណ -1 ហើយអឺដីសារឹសរបស់យើងគឺរឹសដប់អញ្ចឹងយើងបាន a0 បូកជាមួយ a0t ប៉ុណ្ណឹងអញ្ចឹងអ្វីៗដែលនៅសនៅក្នុងសម្លាយនេះគឺវាជារបស់ចំឡាយរបស់អឺអឺ partikel solution អញ្ចឹងយើងបាន partikel solution របស់យើងគឺស្មើប៉ុណ្ណេះ ខ្ញុំដាក់វាទាំងអស់ចឹងណាហ្នឹងហើយអូខេចំលើយ particular solution នៅត្រង់កន្លែងនេះចំលើយរបស់យើងយើងអាចរកបានប៉ុណ្្នេះមែនប៉ុន្តែវាអត់ពេញចប់ទេមូលហេតុអីនៅសារ particular solution របស់យើងវានៅជាប់ចំនួន t នេះ a2 a3 អញ្ចឹង a2 a3 យើងត្រូវរយគេអញ្ចឹងដើម្បីរកយើងអឺត្រូវរកចំនួន t a2 a3 ឲ្យគេហ្នឹងណាអញ្ចឹងយើងត្រូវធ្វើម៉េច derive វាធៀបជាមួយនឹងអាយចឹង នៅពេលយើងសមីការរបស់យើងប៉ណ្ណេះហ្នឹងអញ្ចឹងយកអាហ្នឹង derivative វា derivative ទី2 derivative ទី1ហើយនឹងអាទូដើមរបស់យើងហ្នឹងដាក់វាមកក្នុងប្រយោគនេះឲ្យស្មើជាមួយប៉ណ្ណេះយើងអាចរកឃើញចំនួន A2 ហើយនឹង A3 បានហើយโอเคអញ្ចឹងត្រង់កន្លែងនេះអឺអានីយមកាន់តែសរសេរតែយើងត្រូវរកអឺចំនួន T របស់ YP អញ្ចឹងយើងចេញមកយើង derivative យើងមានទូដើមរបស់យើងគឺ YP នេះ this mouse ខាងលើហ្នឹងអឺពេលអ្នកខ្ញុំមើលយើងអាចមើលដាក់ speed អឺ1កាលាស់ឬក៏2ទៅដើម្បីឲ្យពលឺវីដេអូហ្នឹងដោយសារតែថ្ងៃពីរនៅក្នុងនេះវារៀង slow slow ដោយសារកុំព្យូទ័ររបស់ខ្ញុំដូច្នេះយើង derive ទី1វាមកដូច្នេះបាន derive เวบโด้งយើង derive អឺស្វ័យគុណអញ្ចឹងចេញមកបានដកអឺស្វ័យគុណដក t ហើយអាខាងខាងក្នុងនេះគឺដកតមកទៀតយើងបូកជាមួយនឹងអឺស្វ័យគុណដក t ហើយ derive ខាងក្នុងនេះម្ដងអញ្ចឹងយើងទទួលបាន 2a អឺ 2a2 នេះទេបូកជាមួយនឹង 3a3 នេះទេក្เรអូខេហើយ derive ទី3វាមកតទៀតមកណៃ ចឹង derive ម្ដងទៀតអានេះ derive អឺស្វ័យគុណសិនទៅយើងដកដកវាទៅជាអឺដាល់ណាណាហើយបន្ទាប់មកយើងមិន derive ខាងក្នុងនេះម្ដងទៀតចឹង derive ម្ដងទៀតវាចេញមកទូនេះណាទេចឹងអូខេបន្តសញ្ញាយើងមើលតាមសញ្ញាផងប្រយ័តច្រឡំសញ្ញាអូខេអានឹង derive មកទូខាងមុខនេះហើយបន្ទាប់មក derive នេះម្ដងយើងលើសល អឺអលស្វ័យគុណដកទេអានឹងដេរីវេខាងលើហ្នឹងអឺហ្នឹងហើយបន្តបងខាងក្នុងនេះយើងត្រូវឡើងណាបន្តមកទៀតយើងបានអឺស្វ័យគុណនឹងដាល់យើងដេរីវេខាងក្នុងម្ដងអញ្ចឹងយើងសល់ 2a 2អឺ+ 6a ស្វ័យគុណ 3t អូខេអញ្ចឹងយើងយកអាទាំងអស់ហ្នឹងជួចចូលទៅក្នុងសមីការដើមមួយយើងយើងទៅទូបានតើជានេះយើងជួចចូលទៅ តោះពីយើងជោះចូលហើយអ្នកខ្ញុំស៊ីសងវាហើយចឹងណាអញ្ចឹងកន្លែងនេះខ្ញុំស៊ីសងហើយតายអញ្ចឹងវាអាចនៅសល់ត្រឹមតែអ៊អិច-តេនៃអ៊ពីអ៉ពី+ 6នៃអ3តេអញ្ចឹងអាប់ផ្សេងផ្សេងគឺស្រួលហើយហ្នឹងហើយហើយវានៅស្មើជាមួយនឹងអាចម្លើយរបស់យើងខាងលើក្នុងឯតេគឺវាស្មើ2តេអ៊អិច-តេអញ្ចឹងយើងទាញយកអ៊ៀបត្រូវគ្នាមកហ្នឹងហើយ តាមអនុគមន៍មួយយើងចឹងយើងទាញបានអឺ PA នេះ PA2 គឺស្មើ0ហើយនិង6នៃ A3 នេះគឺស្មើជាមួយនឹង2អញ្ចឹងយើងអាចទាញបាន A2 ស្មើ0ហើយនិង A3 គឺស្មើជាមួយនឹង1លើ3ទីឆ្ងាយចំឡើយរបស់យើងនៅពេលដែលយើងសរសេរយើងសរសេរយកនេះជំនួសវិញជួសវាចូលចំនួនថេរនេះយើងជួសវាចូលទៅក្នុងសមីការអឺ particular របស់យើងមកចំឡើយ particular បែបតោះមកយើងបានចម្លើយអញ្ចឹងចម្លើយទូទៅរបស់យើងគឺបានបានបែបនេះជានោះអូខេហើយជាឡៅត្បងគឺ homozain ហើយចម្លើយទី2នេះគឺរបស់ particular solution អញ្ចឹងហើយស្មីកុន3ហើយ -t ដែល a0 ហើយហើយអងរបស់យើងគឺជារបស់ចំនួនទេ ចំណានឹងគឺសំណូទីមួយតែយើងអាចកែវាមកបានអឺការពិតញោមអត់បានសំណួរនៅខាងខាងលើនេះខ្ញុំអត់បានបញ្ញាញថាហេតុអីបានជាអឺ d គុណជាមួយនឹងនេះខ្ញុំអត់បានសរសេរណាខាងនេះយើង d + 1អូការេគុណជាមួយ 2t ^ -1 នេះគឺស្ប៉ាសោតតែអ្នកនរគអាចពលៀបអ្វីបាន d នៅត្រង់ខាងនេះតំណាងឲ្យ derivative អញ្ចឹងទៅពេលដែលគុណពលៀបទៅចឹង derivative បន្តបន្ទាប់អញ្ចឹងនេះពលៀបស្វ័យគុណមកធម្មតាទេ ចឹងយើងមិនបាច់ធ្វើក៏បានដែរអត់អីព្រោះហ្នឹងវាអាចច្នៃពេលយូទិកហ្នឹងឯងឥឡូវយើងបានអឺសំនូប៊ីម្ដងដែលយើងមានសមីការ differential លំដាប់2នេះស្មើចំនួនទាំងអស់នេះអញ្ចឹងតម្រងរបស់យើងគឺនៅតែជាតម្រងរបស់ non homogeneous ដែរអញ្ចឹងចម្លើយរបស់យើងគឺមាន yh ហើយនិង yp អញ្ចឹងទូទៅយើងអាចសរសេរវាទៅជា differential operator ស uh, ិនដើម្បីយើងអាចស្រួលគេនេះអញ្ចឹងយើងបាន d² បូកជាមួយនឹង 3d បូក2ហើយអាកន្លែងកតា y នេះមានន័យថាយើងធ្វើអំផ្ទលើ y របស់យើងអញ្ចឹងណាអូកាន់នេះនៅណ่ะតោះមកយើងត្រូវសង្កេតមើលសិនសង្កេតថាតើអឺតួទី1នេះតួទី1នេះ 2t² - t នេះអឺស្វ័យគុណ t នេះយើងត្រូវ មើលតម្រងខាងលើរបស់យើងតើវាចូលតម្រងទី1ឬក៏តម្រងទី2អញ្ចឹងយើងឃើញថាវាចូលតម្រងទី1ដូច្នេះយើងត្រូវស្កល់កហើយនិងស្កល់អាល់ហ្វាករបស់យើងអ្នកគ្រូឃើញថានេះគឺពោទ្យាដឺក្រេរបស់យើងគឺស្មើគុណ1អញ្ចឹងពោទ្យាដឺក្រេយ៉ាងតិច1អញ្ចឹងពេលដែលយើងយកកយើងយក2តើពោទ្យារបស់វាបូកបន្តចូលគ្នាអញ្ចឹងណាអញ្ចឹងយើងឃើញថាករបស់យើងគឺស្មើជាមួយនឹង2ហើយនឹងអាល់ហ្វារបស់យើងគឺស្មើ1ដូច្នេះយើងអាចទៀងយកបានបាត់ហើយ ចឹង d របស់យើងដកជាមួយ α ចឹង α របស់យើងគឺស្មើ1ចឹងនៅស្វ័យគុណ2បន្តមកទៀតមើលអានេះអឺស្វ័យគុណ 2t នេះចឹងយើងឃើញថាយើងអត់មាន t ពុទ្ធធារបស់យើងគឺ degree ទី0ចឹងឯង degree 0មានថាយើងមានមួយតួចឹងករបស់យើងស្មើ1ហើយ α របស់យើងនៅត្រង់កន្លែងនេះគឺស្មើ2ដូច្នេះ d - 2អឺហើយគុណជាមួយអាតួទាំងអស់នេះមកចឹងពេលយើងគុណបន្ថែម d - 1អូក៉ែ កតាឲ្យ d - 2អូការេខាងឆ្វេងនេះគុណប្រមាណខាងស្ដាំមកយើងគុណผนងដូចគ្នាដែរអញ្ចឹងយើងទៅទទួលបានអូខេពេលយើងអញ្ចឹងអ្នកហ្វេអាចចំណាំថាបើសិនយើងរកត្រូវត្រៅអាកន្លែងនេះចេញមកគឺស្មើ0ដែរអញ្ចឹងយើងមិនបាច់ចាំកៀនទៀតទេហ្នឹងហើយអញ្ចឹងយើងចំណាំហ្នឹងណា ប assin និយ yoon... ាយរ okay, yoon... nah, uh, ោត <mbruch> ូទ de... uh, ah, <ș> ាំងអស់នេះនៅត្រង់កន្លែងយើងគន់ជោត្រូវគឺត្រូវហើយយើងមកចាំកញ្ញានេះអូខេបន្តមកទៀតយើងអាចគិតជាមួយនឹងរឹសអានេះឲ្យហើយអានេះយើងប umbai ទៅបាន D អឺ D + 1ក៏ថាឲ្យ D D - 1ក៏ថាអូ D - D + 1 D - D + 1 D -+ 2អញ្ចឹងគួរតែឬក៏យើងຕົកជាងហ្នឹងស្អិនក៏បាន ហើយបើសិនខ្ញុំអត okay ់ឲ្យវារត់ប្រហែលជាយើងមើលទៅលឿនជាងអូខេអញ្ចឹងអាខាងឆ្វេងនេះដល nah ់ខ <No uh ាងស uh, ្ដាំនេះយើងឲ្យវាស្មาร์តហ្វូនណាដោយសារតែពេលដែលយើងពលាតវាទៅគេនេះទៅអានឹងស្មាតហ្វូនហ្មងអឺអានឹងត្រូវ verify បឋមនៅខ្លួនឯងបើមិនដូច្នេះយើងអត់ច្បាស់ទេហ្នឹងហើយអញ្ចឹងពេលរកទូនីមួយៗអ្នកដល់គ្នាឃើញអានេះវាបោគ្នាមិនណាយយើងគុណវាពលាតអរគុណដាក់ជាផុសគុណកតាធម្មតាអញ្ចឹងទូទី1យើងបាន d - 1 o² ហើយទូទី2នៅត្រង់កន្លែងនេះ យើងបាន d - 2អូខេអញ្ចឹងពេលយើងគុណពលាតទៅយើងអានេះយើងបំបាយទៅបាន d + 1ក៏ថាឲ្យ d + 2អញ្ចឹងអានេះយើងដាក់យកចាស់មកហ្នឹងហើយអញ្ចឹងពេលយើងពលាតអានេះយើងគុណទៅអានេះរឹសបន្ថែមទេអញ្ចឹងយើងគណនារឹសរបស់វាយើងឃើញថាយើងបានបានហ្នឹងយើងបាន d គឺស្មើជាមួយ1 d ស្មើជាមួយ2 d ស្មើ- 1 d ស្មើជាមួយនឹងអឺ -2 អូខេអញ្ចឹងយើងគ្នារតាមកតានីមួយៗអញ្ចឹងដូចនេះយើងអាចទៅសេចម្លើយទូទៅរបស់យើងទៅជាបែបនេះអញ្ចឹងទូរបស់យើងគឺដូចខ្ញុំនិយាយអញ្ចឹងចម្លើយរបស់យើងគឺ yh + yp តាមម្ដងអញ្ចឹងទូទី1នៅត្រង់កន្លែងនេះយើងឃើញឥឡូវយើងនិយាយតកតងមួយអាពីរទូនេះសិនអញ្ចឹងពីររឹសផ្សេងគ្នាយើងដាក់ a r ស្វ័យគុណ -t ដកសារ -1 នៅត្រង់កន្លែងនេះ+ b r ស្វ័យគុណ -2t មក box c ដោយសារនេះគឺរឹស16ដែរអញ្ចឹងយើងបាន c អឺស្វ័យគុណ2ទេតੂនេះអ្នកគ្នាឃើញអឺ d របស់យើងគឺស្មើ1អញ្ចឹងអឺស្វ័យគុណ t ឲ្យប៉ុន្តែភូធៀរបស់វាស្វ័យគុណ2នេះគឺ degree យ៉ាងតិច2ដូច្នេះយើងសរសេរបាន2តួអូខេពេលយើងសរសេរយើងអាចសរសេរដល់ degree ទី2ទេយើងសរសេរថា2តួនៃតួនោះឯងព្រោះអា2នេះត្រូវដកចេញ1សិនដោយសារភូធៀខាងលើរបស់យើងតាមទិសនៃប៉ុតគឺ ការ- 1អញ្ចឹងអ្នកគ្រូប្រើយកនេះស្មើការ- 1យើងសរសេរបានពហុធាលំដាប់ degree យ៉ាងតែ1បើសិនជាស្រួលចំណាំអ្នកគ្រូឃើញ degree ទី2អញ្ចឹងយើងសរសេរបាន2តួពហុធាចាប់ពី degree ទី0ទៅ degree ទី1ទៅអានឹងក៏ស្រួលចំណាំដែរអូខេបន្ទាប់ពីហ្នឹងយើងអាចទិញរ៉យ h ហើយនឹង y p ដើម្បីយើងគណនារ៉យចម្លើយតួទៅរបស់ y p អញ្ចឹង y h របស់យើងយើងឃើញថាអានេះគឺការបំបីរបស់យើងគឺជារបស់ y h អ្វីវៃស៊ីស៊ីងស្ស៍ដែលសំគាល់គឺរបស់ YP អញ្ចឹង YH របស់យើងគឺស្មើជាមួយនឹង A អឺស្វ័យគុណដកទេបូកជាមួយនឹង B អឺស្វ័យគុណ2ទេ YP របស់យើងគឺស្មើអអ្វីដែលនៅសោតទាំងអស់អូខេអញ្ចឹងយើងញែកវាឲ្យដាច់ឲ្យហើយណាពេលយើងគណនាមូលហេតុដែលយើងអាចដឹងពេលដែលយើងគណនាអ្នកខ្ញុំមិនសោតឧទាហរណ៍តំបងបំផុតយើងមកលាយមកវាមិនសោត D ក ሬ + 3D + 2អានឹងគឺមិនសោតក្នុងកន្លែងនេះ ចឹងន so so ៅត្រង់កន្លែងនេះពេលយើងព្យាយាមផ្ដាច់វាយើងមិនមែនផ្ដាច់ទេយើងប umbai ជាកតាយើងស្កល់តែពីរតួនេះចឹងពេលយើងសរសេរចំលើយយើងមិនទទួលបាននៃពីរតួនេះដែរដូច្នេះអានឹងគឺជាចំលើយរបស់ Y ហ هاي ហើយផ្សេងផ្សេងទាំងអស់ទៀតគឺជារបស់ Y 2ដូចគ្នាយើងត្រូវរកចំនួន T A 0 A អហហើយនឹង C របស់យើងនេះអឺជាជាជាចំនួន T របស់ Y 2 ចឹងយើងត្រូវរងអញ្ចឹងធ្វើតាមវិធីសាស្ត្រដើមគឺយើង derive ឲ្យដាក់វាចូលទៅក្នុងតູ້ data មួយទៀតអញ្ចឹងកន្លែងនេះដែរយើងមាន y អឺ derive ទី1 derive ទី1អ្នកឃើញ derive ធម្មតាអញ្ចឹង derive ខាងក្នុងនេះយើងធៀបជាមួយ t យើងសល់ r អស្វ័យគុណ t ហើយ derive អស្វ័យគុណ t នេះដល់យើងសល់អស្វ័យគុណ t ហើយគុណជាមួយតູ້នេះ derive នេះយើងបាន 2c អស្វ័យគុណ 2t derive t p យើងទទួលបានដូចគ្នាដែរ derivative នេះនៅសល់ទូណឝតែ derivative នេះម្ដងទៀតយើងសល់ a អងអឺស្វីកុនទេអញ្ចឹងបូកនេះម្ដងទៀតទៅវាសល់បាន2 a អងអឺទេអានេះ derivative នៅសល់ណឝអញ្ចឹង derivative ដូចជាអត់ប្រမာទេអញ្ចឹងយើងបាន derivative ទី1ទី2ហើយនឹងទូ y p ធម្មតាអញ្ចឹងយើងដាក់ចូលទៅក្នុងសមីការដើមរបស់យើងហើយដាក់ស៊ីសងវាទៅយើងនឹងទទួលបានចំនួន theta a អអា0 a អងហើយនឹង s ចឹងពេលយើងដាក់ចូលទៅយើងទទួលបានតម្រងប៉ុណ្ណាអញ្ចឹងឯងខាងលើរបស់យើងគឺសមីការរបស់យើងគឺនេះអូហឹមគឺបានអញ្ចឹងអាទាំងអស់នេះគឺវាស្មើមួយប៉ុណ្ណេះអបឲ្យយើងស្មើណាអញ្ចឹងយើងទាញបានយើងទាញបានខាងនេះនអោកគ្នាមើលទូរបស់យើងអញ្ចឹង 6A0 ជាមួយនឹង 5a อអានឹងគឺវាស្មើជាមួយនឹងអីអត់អត់មានស្មើអីចឹងវាស្មើជាមួយ0ចឹងហ៎ហើយ 6a อ t នេះគឺវាស្មើជាមួយនឹង2ចឹងស្មើ2ហើយ 12c នេះគឺវាស្មើជាមួយនឹង3ចឹងយើង c សងទៅយើងឃើញថា a របស់យើងគឺ a0 ស្មើជាមួយនឹង -5 ឬ18 a อស្មើ1ឬ3និង c របស់យើងស្មើ1ឬ4ចឹងចម្លើយជាក់លាក់របស់យើងវាបដូរទៅឬក៏ yp សិន why pay របស់យើងគឺអាចសេវវាទៅបានជាតម្រងនេះដូចគ្នាដែរដើម្បីរកចម្លើយទូទៅយើងបាន why ធម្មតារបស់យើងគឺស្មើប៉ុណ្្នេះពេលដែលយើងយក why pay បូក why h បូក why pay ឲ្យហើយហើយ abc របស់យើងដែរជារបងនៅក្នុងចប់របស់ why h នេះគឺជារបងចំនួនប៉ុណ្ណាអូខេចំនួន t ដែលយើងត្រូវរកបន្តទៀតបើសិនជាគេប្រាប់ initial condition មក តែក្នុងករណីនេះគេអត់មានប្រាប់ទេយើងអត់មានត្រូវការរត់ដូចគ្នាអូខេអានឹងគឺបញ្ចប់ជាមួយនឹងសំណួរលេខ B ណាសំណួរ C ដូចគ្នាដែរដើម្បីយើងធ្វើបានយើងដបងបំផាត់យើងអាចបំលែងវាទៅជា differential operator ឲ្យគេមកអញ្ចឹងខ្ញុំអន់បំលែងឲ្យត្រង់កន្លែងនេះអញ្ចឹង y ដបងព្រីមនេះស្មើជាមួយនឹង d^2 ហើយ2 y ព្រីមនេះស្មើ 2d បូកជាមួយនឹង5ធម្មតា ទៅការជាមួយនឹង y អាទាំងនេះគឺនៅស្អានដែរឥឡូវអ្នកខ្ញុំពិនិត្យមើលតួរបស់យើងនេះតួរបស់យើងនៅត្រង់កន្លែងនេះគឺវាគុណជាមួយនឹង sin ដូច្នេះយើងត្រូវរក3លេខកันយើងត្រូវរកការរអល់ហ្វារូបាតាការដបងផលគឺជាពហុធា degree ដូច្នេះអ្នកខ្ញុំមើលថាតើយើងមានគុណជាមួយនឹងអញ្ញត្តិ t ណាមួយនៅក្នុងនេះអត់ដូចជាអត់មានទេអញ្ចឹងមានន័យថា t របស់យើងគឺ the degree 0ដូច្នេះកាមរបស់យើងគឺស្មើ1អូខេពូទៀ the degree 0យើងមានមួយតួ α របស់យើងគឺមើលតាមអើអញ្ចឹងអើស្វ័យគុណប្រហែលអានឹងមុខ α របស់យើងឯងអញ្ចឹង α របស់យើងគឺស្មើ -1 បើតារបស់យើងមើលតាមមុំនៃស៊ីននេះដូច្នេះវាស្មើ2ដូច្នេះបើតារបស់យើងស្មើ2អញ្ចឹងពេលយើងកុំឡែងអញ្ចឹងយើងបាន d² ទូរបស់វាធម្មតាយើងបានបូក ដោយសារ α របស់យើងដកតាមទម្រង់រូបមន្តរបស់យើងគឺ d² - 2α d ហើយ+ α² +ជាមួយនឹង β² ឥឡូវយើងមានដកនេះជួសចូលទៅបាន2នៅសល់ d ហើយ α របស់យើងគឺ α ស្មើគុណ1 α - 1 o² ស្មើ1ហើយ β² គឺស្មើជាមួយនឹង4ដូច្នេះវាបូកចូលគ្នាទៅបានកហើយគុណជាមួយអ្វីដែលយើងមានមកអញ្ចឹងយើងទទួលបានផ្នែក អត់ងាននេះអ្នកអាចគុណវាដាក់ស្មាតហ្វូនក៏បានឬក៏សរសេរវាសិនក៏បានតែអត់ប្រកាន់ទេតែជាទូទៅខ្ញុំសរសេរសិនដើម្បីឲ្យយើងឃើញអញ្ចឹងម្ដងនេះនៅពេលដែលអ្នកខ្ញុំគុណវាទៅវានឹងស្មាតហ្វូនទេណានឹងហិកបញ្ជាក់ម្ដងទៀតបើសិនជាយើងរអាទាំងអស់នេះអត់ត្រូវទេមានន័យថាយើងគុណអានេះក៏អត់ចេញសោតដែរអញ្ចឹងត្រូវច្បាស់ថាយើងរអាធាតឬក៏បំលែងអាទាំងអស់នេះមើលអាទូនៃ GT នឹងឲ្យច្បាស់ថាតើវាចូលទៅត្រង់អឺចំណុចទី1ឬក៏ទី2របស់ទិសដៅបອດរបស់យើងនេះខ្ញុំបាល់មកបងហាញពីខាងលើអូខេអញ្ចឹងនៅត្រង់កន្លែងនេះបន្តទៀតអានឹងគឺស្មាសសូនយើងអាចផ្សេងនេះមកគឺអឺ ដាក់ជាតម្រងស្វ័យគុណ2តែម្ដងដោយសារ2តួនេះដូចគ្នាមិនអញ្ចឹងឯងអញ្ចឹងយើងដោះស្រាយក្នុងមកយើងឃើញថាបើសិនយើងដោះស្រាយយើងគ្នតាម data ធម្មតាទៅអឺ Ah shit Fine អឺអូខេអឺខ្ញុំច្រឡំចក្ខុនេះបាត់ទាំងអស់អូខេឥឡូវម្ដងទៀត Sorry Um ឥឡូវយើងយើងគណនាតាម data ធម្មតាទៅហ្នឹងហើយ data របស់យើងនៅត្រង់កន្លែង3ក៉ ሬ ដក4អានសេធម្មតាចេះចានេះចេញមកបាន4ដក4គឺតាម1និង5អញ្ចឹងវាទៅនៅសោ16យើងអត់គិតស្វ័យគុណ2នេះណាយើងគិតតែខាងក្នុងទេអញ្ចឹងវាចេញមកបាន4អេអញ្ចឹងចម្លើយរបស់យើងចេញមកវាជាលក្ខណៈ complex ដូចនេះយើងគណនារោវាទៅយើងឃើញបានអឺ d របស់យើងធម្មតាគឺ -1 បូកជាមួយនឹង 2i <laughs> អញ្ចឹងពេលយើងសេចំឡាយចំឡាយយើងអាចដាក់វារត់ទៅម្ដងទៀតចំឡាយរបស់យើងគឺ VH - VP នៅក្នុងមេសសតមួយនេះគឺយើងបុកយូរតែម្ដងអញ្ចឹងអ្នកនរគ្នាឃើញអានេះគឺជាទូរបស់ចំនួនពិតអញ្ចឹងយើងបានអឺស្វ័យគុណ -t បន្តមកទៀតអ្នកនរគ្នាប៉និតមើលនៅត្រង់កន្លែងនេះយើងមាន degree 2 the degree ka របស់យើង2នេះមានន័យថាបពុធធារបស់យើងគឺលំដាប់ the degree ទី1បូកវ ਜ ោគ្នាមានន័យថាទំហំនៃអឺបពុធធារបស់យើងគឺបូកពី the degree ទី0រហូតដល់ the degree ទី1ឬក៏អាចថាបូកពីរតួចាប់ពី the degree ទី0រហូតដល់ the degree ទី1ក៏បានដែរអញ្ចឹងបូកបងប្អូនគ្នាមកហើយបន្ទាប់មកចាំយើងគុណជាមួយនឹងកោសនៃ2 t បូកជាមួយនឹងចំនួន t នឹងដូចគ្នាដែរអញ្ចឹងព្រោះអានេះវាមាន2តួនឹងណា ចឹងយើងទៅមើលផងប្រយ័ត្នយើងសរសេរខុសអូខេនេះគឺជាចំឡាយរបស់យើងដែលយើងអាចផ្ដាច់រវ VH VP បានអញ្ចឹង VH របស់យើងបើស្អីយើងគណនាទូទៅយើងទៅបានប៉ុណ្ណេះមានន័យថាយើងគណនាខាងលើនេះទេយើងសរសេរធម្មតាយើងមិនបានអាសេរ៉ូគុណជាមួយនឹង 2T អូកកុស 2T បូក B សេរ៉ូស៊ីន 2T មិនអញ្ចឹងហីព្រោះអានេះទូធម្មតាតែដល់ពេលអាដឺក្រេទី2នេះចេញមកអាក្លែងកានេះស្មើ2 យើងបានពហុធា degree យ៉ាងតិចមួយការថយមកទូមានខ្ញុំនិយាយម្ដងទៀតពេលដែលយើងមានស្វ័យគុណ2នៅត្រង់កន្លែងនេះពេលយើងសេចម្លើយយើងអាចយកពហុធាបូកចូលគ្នា2ដងនិយាយថាទូទី1ទី2យើងបូកចូលគ្នាទៅយើងរកទៅបាន2ដងអញ្ចឹងឯងចាប់ដើមពី degree ទី0រហូតដល់ degree ទី1ចឹងតែអូខេអានឹងស្រួលចំណាំជាងហ្នឹងហើយបើស្អែកខ្ញុំនិយាយតាមទិដ្ឋស្ដីវាអាចនឹងច្រឡំទៀតអញ្ចឹង y h បានប៉ុណ្ណឹង y p មកយើង អ្វីដែលនៅសេះសល់នោ <sum hier. <sum hier ះគឺជា yp អញ្ច hier> ឹងត្រង់តួលនេះម្ដងទៀតដើម្បីយើងកំណត់រោចំនួន th a អង b អងយើងមិនគណនាដោយវិធីស័ងលើអីអត់មានវិធីស័ព្ទលឿនជាងនឹងទេហ្នឹងហើយយើងមានតែមួយហ្នឹងឯងដើម្បីយើងគណនាដូចនេះយើងត្រូវ check អនេះការពិតយើងប្រើតាម model នឹងបើមិនដូច្នេះយើងប្រើតាមអឺ series អីប្រហែលជាអាចមានហ្នឹងហើយខ្ញុំអត់ ប an ានជិចរួចដែរចឹងអានឹងដោយសារ content marine របស់យើងប៉ះនេះឥឡូវយើង derivative ទី1ទី2សិនមកដើម្បីយើងអាចកំណត់វាបានចឹង derivative ទី1វារៀងច្រើនបន្តិចចឹងយើងអាចឃើញថាយើងព្រួយមែនទែនអូខេអានេះយើងអាចបត់ហើយអូខេស្មើប៉ុណ្ណេះអឺ derivative ទី2ស្មើប៉ុនេះហើយស្មើនេះទៀត ហើយស្មើជាមួយប៉ុណ្ណេះបូកចូលគ្នាទាំងអស់អូខេដោយសារនេះវាជាលក្ខណៈកូសិនហើយយើងមានអឺទៀតអញ្ចឹងអឺវាដេរីវេគឺ b ដេរីវេ3តង់អញ្ចឹងដេរីវេធៀប t យើងមិនសល់អឺស្វ័យគុណ t ទូទាំងអស់នេះដេរីវេអឺស្វ័យគុណ t នៅសល់ t គុណទាំងអស់នេះដេរីវេខាងក្នុងនៅសល់ t អឺស្វ័យគុណ t បន្តបន្តអញ្ចឹងយើងដេរីវេបានប៉ុណ្្នឹងអញ្ចឹងយើងបូកវាចូលគ្នាទាំងអស់តាមតម្រងខាងលើយើងមាន d² បូកជាមួយនឹងសម្ពត់ y' អឺយ៉ាង1 y'' បូកជាមួយ 2y បូកជាមួយ 5y នៅត្រង់កន្លែងនេះណាតែស្មើបន្តបតជាង2 r x ^- t អ uh, uh, okay. <podcast> ះស <brasile> ៊ masa. ីនអភីធីអូខេអញ្ចឹងយើងជួសវាចូលទៅក្នុងនេះមកសម្រាប់ yx y' អឺ y double prime y' y ធម្មតាជួសចូលក្នុងនេះស្មើជាមួយនឹង2អឺស្វ័យគុណ -t sin 2t អញ្ចឹងយើងនឹងទីងបានចម្លើយរបស់យើងឬក៏នេះបោះចូលគ្នាទៅ យេរសារប៉ុណេះនេះដល់ពេលដែលយើងស៊ីសងហើយបានយើងឃើញចម្លើយប៉ុណ្្នឹងណាហើយវាដាក់យើងដាក់វាស្មើជាមួយនឹង2អ៊លតេស្វ័យគុណដកតេស៊ីន 2t មកអញ្ចឹងយើងឃើញថាតူណាដែលវាអាចស្មើបានអញ្ចឹងយើងទាញមកយើងបានឥឡូវនេះគុណចូលទៅយើងបាន 4a អងស្មើជាមួយស៊ីននេះអញ្ចឹងអូខេហើយ b នៅត្រង់កន្លែងនេះអត់មានទេគឺស្មើ0អញ្ចឹងចម្លើយទូទៅរបស់យើងគឺស្មើចំនួនប៉ុណ្ណេះជหน่วย ចឹង yy របស់យើងគឺស្មើជាមួយនឹង yh បូកជាមួយ yp ស្មើ rt អា0បន្តបន្តហើយចំនួនអសមីការរបស់ y yp ដែល a 0ហើយនិង b 0របស់យើងគឺជារបស់ចំនួនប៉ាត់ដងអូខេចម្លើយរបស់យើងគឺប៉ុណ្្នឹងហ្នឹងហើយអានេះគឺសំណួរបតឯងអូខេអឺ សំណួរបន្ទាប់របស់យើងនៅត្រង់កន្លែងនេះនឹងអាចវែងដូចគ្នាដែរប៉ុន្តែមើលទៅវាមិនសើជាបញ្ហាអីទេគ្រាន់តែអ្នកនរគ្នាគេឲ្យ initial condition មក initial condition នេះយើងរនៅពេលដែលយើងរយើងយើងនឹងរវាតាមក្រោយនៅពេលដែលគេនៅពេលដែលយើងកេណីចំឡាយទូទៅហើយអូខេអញ្ចឹងទៅបងបំផុតយើងបំលែងសមីការរបស់យើងនេះទៅជា differential operator សិនមកយើងសរសេរបានទៅជា d y 3 1d^2 - 5d + 3. នេះនរគីអាចឃើញបើសិនខ្ញុំយក d ស្មើ1 d ស្មើ1ជួចចូលទៅតងនេះគឺស្មើ0អញ្ចឹង d ស្មើ1គឺជារើសអានឹងពេលក្រោយយើងរៀនមើលសមីការរបស់យើងផងដើម្បីយើងកំណត់បានណាអូខេអញ្ចឹងយើងបំលែងហ្នឹងបានមួយហើយឥឡូវយើងមើលគ្លេកមើលថាតើយើងត្រូវគុណប៉ុន្មានដើម្បីបំបត្តិអាចចុងក្រោយទាំងអស់នេះស្មើ0 អញ្ចឹងយើងឃើញថា t របស់យើងអត់មានទេយើងមានគុណពហុធាណាដែលមានតេក្រេនៅអាហ្នឹងមានតែចំនួន t អញ្ចឹងយើងគិតថាករបស់យើងគឺស្មើ1សម្រាប់តួ 2r ^- 3t នេះដូចគ្នាដែរត្រង់កន្លែងនេះករបស់យើងក៏ស្មើ1ដែរដូច្នេះយើងគុណវាធម្មតាទៅអញ្ចឹងអូខេអញ្ចឹងតើបងប្អូនតူនេះតူនេះយើងបាន α របស់វាគឺស្មើ -3 អញ្ចឹង d - α វាទៅជា d + 3អញ្ចឹង ស្វ័យគុណបូវីដែលសាពហុធារបស់យើងអាចមានគុណនឹងមានថា the கிரே ទីសូនយើងបានការស្មើមួយអូខេអានេះដូចគ្នា the கிரே ទីសូនយើងអាចមានតអនាគតបន្ថែមទេអញ្ចឹងការរបស់យើងស្មើមួយដែរហើយ α បូវីស្មើដកស្មើមួយអញ្ចឹងយើងបាន d + 3និង d - 1គុណបន្តមកគុណជាមួយអអ្វីដែលយើងមានពីខាងលើអញ្ចឹងទាំងអស់នេះទាំងអស់នេះគុណចូលគ្នាឬក៏ស៊ីសងទៅវានឹងស្មើ0ហើយអស់អ្នកហត់គ្នាអញ្ចឹងណាបន្តមកទៀតយើងអាច យក n គឺស្មើ0តែម្ដងហ្ន чтобы... ឹងហើយអូខេអញ្ចឹងយើងអាចរើសរើសវាបានហើយអញ្ចឹងដូចខ្ញុំនិយាយមិញអញ្ចឹងថាបើស្អីខ្ញុំជំនួស d ស្មើ1ចូលអឺយើងឃើញថានេះគឺស្មើជាមួយនឹង0អញ្ចឹង d ស្មើ1ជាចំរឹសឬក៏ d - 1ស្មើ0ជារឹសអញ្ចឹងយើងអាច d - 1 ចុះទៅទៅយើងនឹងក Ệ ននៀបន្តបន្តអ្វីដែលនៅសល់អ្នកខ្ញុំអាចចែកពហុធាទៅយើងនឹងឃើញតែយើងនៅសល់ប៉ុណ្ណេះអូខេអញ្ចឹងក្នុងកតានេះអ្នកខ្ញុំមាន D - 1ស្វ័យគុណ2គុណជាមួយនឹង D + 3អូខេអញ្ចឹងសមីការ homosean របស់យើងយើងអាចកំណត់តាមក្រោយបានអញ្ចឹងនៅក្នុងនេះយើងអាចរកទឹះវាមកឬរបស់វាគឺស្មើ ជុំវិញនឹង3ហើយនឹង -3 និង1អញ្ចឹងពេលយើងសរសេរយើងមើលដែរឥឡូវយើងសរសេរយើងដាក់វារត់ទៅអញ្ចឹងចំឡាយរបស់យើងគឺនៅតែជាចំឡាយ homogeneous បូកជាមួយនឹងចំឡាយ particular angular អញ្ចឹងទូទី1យើងថា r^t ចុះនេះ r 1នេះ r^t យើងមើលសមីការរបស់វានៅត្រង់កន្លែងនេះផងអញ្ចឹង the grade របស់វានៅត្រង់កន្លែងនេះគឺ3 អញ្ចឹងយើងអាចសរសេរបាន3តួបូកចូលគ្នាចាប់ផ្ដើមពី degree 0តើអញ្ចឹងពហុធារបស់យើងគឺ a0 + a1t +ជាមួយនឹង a2 t^2 ត្រូវហើយហើយបន្ទាប់មក r^ - 3យើងបានពហុធាលំដាប់ degree ទី2អញ្ចឹងអសម្ដៅ degree មាន2តួបូកចូលគ្នាដែរហ្នឹងហើយអញ្ចឹងយើងយក2តួបូកចូលគ្នាអញ្ចឹងដែរហ្នឹងហើយអូខេដូចនេះយើងអាច រអចំឡាយ vhyp បាទចឹង vh យើងអាចគ្នានទៅយើងសពអ្ហ៎ណាមូលអាចបានយើងដឹងពីខាងលើដូចខ្ញុំនិយាយចឹងកាត់តាមួយនេះគឺស្មើជាមួយនឹង d-1 ogre គុណជាមួយនឹង d+3 ស្មើ0ចឹងយើងទទួលបាន d+1 ogre ហ្នឹងគឺពហុធាបាទនេះហើយ d+3 អសំដោះណ៎ d+3 ស្មើ0យើងបានមួយនេះចឹងចំឡាយ homosan របស់យើងគឺបែបហ្នឹង អ្វីនៅនឺសោគឺជាចំឡាយរបស់ particle អញ្ចឹងចំឡាយ particle របស់យើងគឺស្មើប៉ុណ្ណេះឥឡូវយើងគណនារវចំនួន t របស់ particle សិនអញ្ចឹងដើម្បីគណនាចំនួន t យើង derivative ទី1យើង derivative ទី2យើង derivative ធម្មតាទៅហ្នឹងហើយការគណនាលេខហើយបន្តមកយើងបូកវាចូលគ្នាតាមទម្រង់អ្វីដែលយើងមានខាងលើដែលវាស្មើជាមួយនឹងអ្វីដែលដកសោណាអញ្ចឹងអានេះ derivative រហូតដល់3សុំទោសយើងត្រូវ derivative 3ដង មើលហ្នឹងអញ្ចឹងបូក4នឹងចូលគ្នាយើងតាមទម្រង់ខាងលើយើងដកសល់សល់ប៉ុណ្ណាណាពួកគ្នាបូកចូលគ្នាទៅនឹងសល់ប៉ុណ្ណាដែរវាស្មើជាមួយនឹងជាមួយនឹង2អស្វ័យគុណ -3 ទេបូកជាមួយនឹងអស្វ័យគុណ t អញ្ចឹងអស្វ័យគុណ t តាមអស្វ័យគុណ t អស្វ័យគុណ 3t តាមអស្វ័យគុណ 3t អញ្ចឹងតម្រូវតាមតួវាណាអញ្ចឹងយើងទាញបាន 8a2 នេះគឺស្មើជាមួយនឹង1 មិនដែលឯងមក1ហើយ16 b អងនេះគឺស្មើជាមួយនឹង2អញ្ចឹងយើងរកខលថា a d គឺស្មើ1លើ8 b អងគឺស្មើជាមួយនឹង1លើ8ដែរអញ្ចឹងយើងអាចគណនារកឬក៏សរសេរចំលើយ y h របស់យើងណាអឺសំតោះចំលើយទូទៅរបស់យើងណាគឺស្មើជាមួយនឹងតម្រងនេះជំនួសអញ្ចឹងអវ័យតម្រងគឺជាចំលើយរបស់ y h បូកជាមួយនឹង particular solution របស់យើងបន្តមកទៀត យើងមាន initial condition អញ្ចឹង initial condition របស់យើងគឺទី1គេឲ្យ y នៃ0ស្មើ -2 អញ្ចឹងបើសិនជា y នៃ0ស្មើ -2 អ្នកនរគ្នាយកអា state របស់យើងគឺស្មើ0នេះជួចចូលទៅក្រប់តូទាំងអស់ទៅហើយវាស្មើជាមួយ -2 អញ្ចឹង -2 ស្មើអានេះជួចចូល0ទៅស្មើ1អានេះជួចមកបានន័យគេ0អញ្ចឹងនៅសល់ត A សល់ហ្អេអានេះជួច0ទៅបានសល់ B 0នេះជួច0អានេះគុណទៅអស់ នេះគនទៅអស់ដែរអញ្ចឹងយើងស្អតថា -2 ស្មើជាមួយនឹង a សរោបូក b សរោទី2គេឲ្យអឺ y' តែដើម្បីរក y' នៃ0ស្មើជាមួយនឹងតម្លៃណាមួយតែយើងដើរមាន y' តែអញ្ចឹងយើងត្រូវដេរីវេទូរបស់យើងសិនអញ្ចឹងយើងដេរីវេទូនេះយើងនៅសល់តម្រងទាំងអស់នេះអូខេអញ្ចឹងគេឲ្យ initial condition មកគឺ y នេះ y' នៃ0គឺស្មើ1អញ្ចឹងយើងទៀងបាន មួយគឺស្មើជាមួយនេះអានេះជួសចូលទៅបាន a0 អានេះជួសបាន a1 អានេះជួសទៅបានសល់ a0 ដកជាមួយនឹង3 3b0 អានេះជួសទៅ0នហោះសល់នេះ1លើ8អាហ្នឹងចាំយើងស៊ីសងតាមក្របបសមកទៀតគេឲ្យ y' នៃ prim double prime នៃ0ស្មើជាមួយនឹង1ដែរអញ្ចឹងយើងត្រូវ derive នេះមកតង់ទៀតដើម្បីរកឃើញអញ្ចឹង derive មកតង់ទៀតទៅយើងឃើញប៉ុណេះរៀងច្រើនតិចអឺហ៎ ចឹងយើងជួសតាមលក្ខខណ្ឌគេឲ្យមកយើងបាន y ដបព្រីមនេះ0ស្មើ1អញ្ចឹងយើងទីបាន1ស្មើជាមួយនឹងជួសចូលវាធំដែរតាមទម្រង់របស់យើងអញ្ចឹងយើងសល់ទម្រង់នេះអញ្ចឹងយើងស៊ីសងអីទាំងអស់ទៅយើងនឹងរកឃើញ a អង a 0ហើយនិង b 0ហ្នឹងហ៎អញ្ចឹងពេលដែលយើងកៀននេះយើងនឹងរកឃើញតម្លៃមួយនេះឥឡូវនេះយើងឲ្យបានប យើងអាចទៅសរសេរវាបានទៅជាប៉ិននេះអញ្ចឹង y នេះទេយើងឲ្យមានចប់ចំនួន thai a ណាទាំងអស់អានេះនៅពេលដែលយើងសរសេរហើយយើងតារៀបវាតាមតូលនេះមួយណាហ្នឹងណាទៅយើងសរសេរវាតាមកម្រងដែលយើងមានយើងយកមួយលឺ64ជាភាកបាញ់រួមអញ្ចឹងនៅពេលយើងទាញទៅយើងអាចឃើញហើយចលរបស់យើងគឺស្មើប៉ណ្ណេះអូខេអញ្ចឹងសីសងឲ្យយើងអាចឆែកមើលបានថាចលរបស់យើងគឺត្រឹមត្រូវអត់អូខេ ណ៎ពេលខ្លះយើងច្រឡំច្រឡំត្រង់តាកន្លែងចំនួន t ហ៎គណនាវាលេខវាច្រើនយើងគណនាទៅវាអាចដល់ចំនួនកូនលេខច្រឡំចឹងហ្នឹងណាចឹងឆេកមើលម្ដងទៀតអនុវត្តឲ្យច្បាស់ទៅយើងនឹងហាយតើមកបានហ៎អូខេអឺយើងនឹងបន្តសំណួរបន្តទៀតជាងាយថា1ទៀតចុះងាយ1ឬក៏2ទៀតខ្ញុំអត់ដឹងដូចគ្នាដែរសំណួរនេះយើងមានដល់ f ហ៎ណ៎ โอเคសមីការនេះគឺដូចគ្នា n homosan degree 3អញ្ចឹងយើងបដូរវាទៅ differential operator សិនអញ្ចឹងតបងបំផុតអ្នកអរគមស្ដងហ្នឹងនេះវាទៅជា d ស្វ័យគុណ3 - 2d² បូកជាមួយ d - 2ត្រូវតាមណាអនុវត្តនៅលើ y អ្វីទាំងអស់នេះគឺនៅសល់តាមនឹងទៅអូខេយើងមើលឃើញចេះឥឡូវដុំដុំដើម្បីយើងចាប់ដានថាយើងគុណប្រហែលគុណអ្វីដើម្បីវា ចប់នេះថៃស្មើ0ណាត្បូងឃើញថានេះគឺជាពោទ្យា degree យ៉ាងតិច2អូខេឲ្យមានគុណជាមួយនឹងអឺស្វ័យគុណណាទេអញ្ចឹងមានថាអឺស្វ័យគុណយើងគិតថា α របស់យើងគឺស្មើជាមួយ0តើធ្វើឲ្យអឺរបស់យើងគឺស្មើ1អានេះគុណជាមួយនឹងកុសអញ្ចឹងអានេះក៏ឲ្យមានគុណជាមួយនឹងអឺដូចគ្នាដែរអញ្ចឹងមានថា α ស្មើ0ណាអញ្ចឹងយើងអាចគុណជាមួយនឹងពោទ្យារបស់យើងគឺធម្មតាចេញមកបានអានេះយើងដាក់រូបមុន តោះមកវិញអញ្ចឹងមានថាទូទី1នេះយើងបាន α ស្មើជាមួយនឹង0ហើយនឹងពហុធាដេក្រេរបស់យើងនេះគឺយ៉ាងតិចយើងអាចមានថា3តួបូកចូលគ្នាហ្នឹងតោចឹងការបស់យើងគឺស្មើ3បន្តមកទៀតកោសនៅត្រង់កន្លែងនេះយើងមានដែរអានេះដូចបូកនៅខាងក្រៅអ៊ុយវេនេះខ្ញុំអត់បានថាស្អីទេតើពហុធារបស់វាអញ្ចឹងអឺស្វ័យគុណរបស់យើង α ស្មើ0ហើយអញ្ចឹងយើងរកឃើញថា α ស្មើ0កស្មើ1ហើយនឹង β ស្មើជាមួយនឹង1ដែរតែកន្លែងនេះខ្ញុំអត់បានថាស្អី ច <laughs> ឹងយើងអាចចេះវ yeah ាទៅជាទូទី1 oh យើងដឹងហើយថាយើងត្រូវបូកជាមួយនេះ알파របស់យើងស្មើ0មានអាចថាស្អត់ដល់ D អញ្ចឹងស្វ័យគុណប៉ុន្មានស្វ័យគុណ3នេះស្វ័យគុណ3មិនត្រូវ Yeah ស្វ័យគុណ3ខាងក្រោមនេះទៀត D² -알파របស់យើងស្មើ0នេះក៏ស្មើ0ដែរអញ្ចឹងនៅសល់ដល់ D² + 1ហ្នឹងហី អ្នកថាបតាបតាអញ្ចឹងមកនេះខ្ញុំបង្ហាញជារស់ខខហើយមើលទៅគឺខ្ញុំកែតិចសិន โอเคបើឲ្យយើងខុសទៅខាងក្រៅម្ដងមើលតើឥឡូវឧបមាថាយើងមាន D ក៉ារ៉េចាស់ហ្នឹងហ្នឹងបាត់អត់អីនេះគ្រាន់តែខុសជាមួយនឹងទំហំរបស់យើងអូខេអានេះខ្ញុំកែទៀតចាំ D 3អូខេខាងក្រៅដូចគ្នាដែរយើងនឹងអានេះយើងមកដល់យើងដឹងថាអានេះគុណចូលគ្នាទៅគឺស្មើ0អញ្ចឹងឲ្យវិញយើងសល់សល់តែប៉ុណ្ណេះអញ្ចឹងយើងបានទូរបស់យើងគឺស្មើ d^3 នៅត្រង់កន្លែងនេះ d^3 d^3 នេះបន្តទៀត d3 អូខេអូខេអឺប៉ុណ្ណឹងស្មើ0នៅនេះធម្មតាយើងគណនាធម្មតាគេអឺនេះយើងបបាយខាងក្រៅអូខេខ្ញុំបបាយខាងក្រៅហើយយើងគណនាអញ្ចឹងនៅសល់ អឺតੂទី1របស់យើង D របស់យើងនៅត្រង់កន្លែងនេះអត់មានអីគឺស្មើ0ណាអាហ្នឹងអញ្ចឹង D មួយទៀតគឺស្មើជាមួយ2អានេះហើយបន្ទាប់មក D នៅត្រង់កន្លែងនេះពេលយើងបោះទៅវាមិនទៅស្មើ D ក៉ែស្មើជាមួយ -1 -1 វាស្មើជាមួយនឹង Y ក៉ែអញ្ចឹងវាចេញមកពេលផ្ដាច់ O ក៉ែទៅយើងសល់+ដអីអញ្ចឹងចម្លើយរបស់យើងទៅជាត្រង់កន្លែងនេះយើងត្រូវសរសេរមកតੂទៀត អឺខ្ញុំសរសេរទៅចាំខ្ញុំបញ្ចូលតាមក្រោយបូក a ទៅតេក្រេតោះអូខេអូខេអ្នកខ្ញុំមានចម្លើយទូទៅរបស់យើងគឺ yh បូកជាមួយ yp ណាតែអ្នកខ្ញុំមើលត្រង់កន្លែងនេះ d ស្វ័យគុណ3ស្មើ0មានថាយើងឲ្យមានអឺវិញមិនចឹងហីអឺស្វ័យគុណរបស់យើងគឺស្មើជាមួយនឹង r 3 ^ 0អញ្ចឹង r 3 ^ 0វាមិនស្មើ1ពហុធារបស់យើងនៅត្រង់កន្លែងនេះនៅតែ3ដងអញ្ចឹងមានពហុធា degree យ៉ាងតិច3យើងបូកវាបាន3តួចាប់តាមពី a ^ 0 a ^ 0 r ^ 0 a 2 t ^ 2អញ្ចឹងតើ d ^នេះ d ស្មើ2យើងបានមានតែ1តួទេស្អានឹងអត់មានស្វ័យគុណនេះដែរអញ្ចឹងមាន a r ^ 2 t ទៅហើយបន្តមក e នៅត្រង់កន្លែងនេះគឺអានេះវាអត់មាន អឺចំនួនប៉ាត់នៅពីមុខនៃចំនួននិមិត្តអញ្ចឹងមានថាអឺរបស់យើងគឺអត់មានដែរអឺរបស់យើងគឺស្វ័យគុណ0ដូច្នេះយើងបូកពហុធាធម្មតាតាមដឺក្រេរបស់គេឲ្យអញ្ចឹងដឺក្រេរបស់យើងនៅត្រង់កន្លែងនេះគឺវាមាន2តួអញ្ចឹងមើលអ្នកនរអង្គដាក់វា2តួវាស្វ័យគុណ2ហើយអញ្ចឹងស្វ័យគុណ2វាคล้ายទៅជាពហុធាដឺក្រេដែលយើងអាចបូកបាន2តួអូខេតាំង2ហ្នឹងអញ្ចឹងចម្លើយរបស់យើងគឺប៉ុណ្្នឹងហើយសំណួរនេះខ្ញុំដូចជាអត់គណនា អឺចំនួនទេរបស់ VP ទេខ្ញុំត្រូវការជាអត់កេននីទេអញ្ចឹងអ្នកនរគ្នាអាចកេននីដល់ខ្លួនឯងបានអញ្ចឹងនេះ VP របស់យើងនេះបូកម្ដងទៀតអូខេអញ្ចឹងចំនួនទេរបស់យើងទាំងអស់នេះគឺមាន B អង C អង A0 A អងហើយនិង A the ទាំងអស់នេះគឺយើងត្រូវរកតែខ្ញុំដូចជាអត់គ្នាទេអញ្ចឹងអ្នកនរអាចគ្នាហើយរ៉ូបតាមគន្លងមកហើយបន្តមកចាំយើងជួសចូលទៅក្នុងសមីការដើមមួយយើងថាយើងទៅដូចបានបែបហ្នឹងអូខេបន្តមកទៀតយើងអាចមើលលម្ហាត់ចំក្រោយនេះខ្ញុំដូចជា f សិលិងសិលិងគ្នាទេអត់មានអីច្រើនទេ โอเคអញ្ចឹងពេលខ្ញុំបម្លែងសមីការរបស់យើងខាងលើនេះទៅជា differential operator យើងទទួលបាន d 3 + 6 d ^ 2 + 12 d + 8អនុវត្តលើ y យើងទទួលអានេះគឺនៅ standard ទេយើងអត់ស្មានបានគុណនេះទេឥឡូវមើលទូរបស់យើងអឺសមីការ t នៅត្រង់កន្លែងនេះវាមានគុណពហុធា t ណាមកពីមុខមានថា d ^ 2របស់វាគឺស្មើ0អញ្ចឹង k របស់យើងស្មើ1 α ស្មើ1អញ្ចឹងទូរបស់យើងនៅត្រង់កន្លែងនេះយើងអាច ចេះទៅជា d - α α របស់យើងគឺ1ហើយស្វ័យគុណ1ដែរកន្លែងនេះ sin យើងឲ្យមានគុណជាមួយអឺទៀតអញ្ចឹងអឺរបស់យើងនៅត្រង់កន្លែងនេះមានតែ α របស់វាស្វ័យគុណ0អញ្ចឹងយើងបាន d² d² ហើយ2 α -- 2 α d នឹង α របស់យើងស្មើ0អញ្ចឹងវាអស់ហើយ α ស្មើ0ទៀតហើយនៅសល់ β របស់យើងតែ1អូខេ ដកនៅត្រង់កន្លែងនេះយកអត់មានគុណ جموع ពហុធាដូចគ្នាអញ្ចឹងបាន d + 2ស្វ័យគុណ1ហើយគុណទាំងអស់នេះហឹមតោះនេះយើងអាចបម្លែងទៅយើងទទួលបានអឺនេះត្រូវហើយ3ញាក់ត្រូវអញ្ចឹង d + 3ស្វ័យគុណ2អូខេអស់ស្វ័យគុណ3 d + 2ស្វ័យគុណ3អញ្ចឹងអ வை ទាំងអស់នេះគុណពលាតទាំងអស់ទៅយើងគុណអ வை នេះយើងតែមមិញណាទាំងអស់ ជុំវិញ n អ2 - t - 3 sin t - 8អ2 - 2t បន្តបន្តទៅយើងនឹងឃើញថាស្ងងនឹងគឺស្មើ0អូខេអញ្ចឹងបន្តមកវិញយើងអាចដាក់ថានេះគឺស្មើ0ដោយសារយើងដឹងថាអានេះខាងខាងឆ្វេងគឺឬក៏ខាងស្ដាំនេះគឺស្មើ0ហើយអញ្ចឹងយើងទៅសួរបាន d - 1 d - 2អសំដោះ d² + 1 d - 1កតាឲ្យ d² + 1កតាប្រទេស គឺស្មើជាមួយ0នេះយើងដាក់វាទៅស្វ័យគុណ4រួមគ្នាទៅអញ្ចឹងយើងដក D - 1ក៏ថា D² + 1ហើយនឹង D + 2ស្វ័យគុណ4អញ្ចឹងយើងរកតួរបស់យើងនីមួយៗទៅយើងឃើញថា D ស្មើជាមួយនឹង1ហើយនឹង D² នេះមានន័យថាយើងស្ទូបានបូកដក i អានេះ D + 2នេះយើងស្ទូបាន D ស្មើជាមួយនឹង- 2អញ្ចឹងពេលយើងសរសេរកម្រងរបស់យើងចម្លើយអានេះវិញតិច ចឹងយើងប نين ិញមើលចំឡាយរបស់យើងអញ្ចឹង yh + yp ណានេះណាអញ្ចឹង d - 1នេះស្វ័យគុណរបស់វា1ធម្មតាអញ្ចឹងយើងបាន a អឺស្វ័យគុណ t ធម្មតាហើយ i នៅត្រង់កន្លែងនេះស្វ័យគុណរបស់វាគឺ1ដូចគ្នាដែរអញ្ចឹងយើងបូកវាធម្មតាទៅហើយវាអត់មានអឺទេដល់ស្អាតតែពីមុខនេះគឺចំនួនពិតរបស់វាគឺស្មើ0អញ្ចឹងអឺស្វ័យគុណត្រង់កន្លែងចំនួនពិតហ្នឹងគឺវាអត់មានគឺស្មើ0អញ្ចឹងយើងស្ទូបានតើ b កោសហើយនិង c sin d ខាងកន្លែងនេះ d - 2 r ^- 2នេះពហូធារបស់យើងតំឡាប់ដឺក្រេយ៉ាងតិច4 k របស់យើងស្មើ4 - 1យើងទៅសេបានពហូធាដឺក្រេយ៉ាងតំឡាប់យ៉ាងតិច3អញ្ចឹងបាន4តួដែរណាឬក៏ម្ដងទៀតចំណាំ4មានថាអ្នកននេះសេដឺក្រេយ៉ាងចាប់5ពី0រហូតដល់បូកចូលគ្នាឲ្យបាន4តួមកដោយ p របស់ខាងលើអញ្ចឹងណាអញ្ចឹង4តួអញ្ចឹងចម្លើយរបស់យើងគឺប៉ុណ្ណឹងហើយយើងអាច ញេកលោវ៉ៃភេនិងវ៉ៃអេ3តម្រូវមកយើងបានអញ្ចឹងវ៉ៃអេយើងអាចស្មើជាមួយនឹងប៊ូទៀតផងហើយសម្រាប់វ៉ៃភេគឺតម្រូវមួយនេះអញ្ចឹងចម្លើយរបស់យើងគឺប៉ណ្ណឹងហើយម្ដងទៀតវ៉ៃភេនៅត្រង់កន្លែងនេះធ្វើរកចំនួន T A B C ហើយនឹង A 3អលកេផ្តែដោយសារតែខ្ញុំអាចបានករណីនរអខេករណីប៉ន្តែនៅក្នុងដែ ក្នុងមហាឡេ17ហ្នឹងគឺម្ដងទៀតខ្ញុំព្យាយាមបង្ហាញតាមទម្រង់ differential operator បង្ហាញរវាងក្នុងការកេញនីហើយនិងការរស់ការប្រាប្រាស់ differential operator នៅត្រង់កន្លែងនេះគឺព្យាយាមធ្វើម៉េចបំបត្តិអាខាងសមីការនេះវាដែរយើងតាងទៅជា e t f t ឬក៏ z n t ក៏ដោយតាង y ក៏ដោយដែលវាចប់ជាអនុគមរបស់ t ធ្វើម៉េចបំបត្តិអានឹងคล้ายទៅជា0អូខេនឹង ថ្ងៃនេះខ្ញុំអាចជួយឆែកមើលប្រឡាយរបស់ក្នុងឯងឲ្យរៀនអនុវត្តវីដេអូសម្រាប់សំនួរលេខ17គឺចប់ត្រឹមនេះ